ai đâm ai đọt đặc nôm crom mình tây chỉnh chỉnh trả lật cờ xuống xa thiên hạ ca này đặc chỉnh chun cho pin đất rút yun mà pay pi kương lật tập phal rút yun teang mà pay pi kương nu mình từ tua rong ca phá vì này lòi mà sát sập chép hà sập rám mình buồn khát sập đạp trời rơi đôi chia đắp trăm gram buồn rồi gram nâng trăm bảy rối gram anuralikatika cờ xuống xa thiên hạ ca này đặc chỉnh chun ai đâm ai đọt nơi bậc hai ti mà pay muôi khai cả đa chăn pi pon mà pay pi ní ban đặc nôm crom mình tây chỉnh chỉnh trả lậtរបស់ ក្រសួង ដោយ ផ្ទាល់ សហការ ជាមួយ មន្ទីរ សាធារណការ និង ដឹក ជញ្ជូន ខេត្ត បាត់ដំបង ឆ្មក់ ចុះ ពិនិត្យ រោគ រថយន្ត ដឹក ជញ្ជូន លើស ទម្ងន់ នៅ តាម ផ្លូវ ជាតិ លេខ 59 ក្នុង ភូមិ សាស ស្រុក ភ្នំព្រឹក ខេត្ត បាត់ដំបង បើ យោង តាម ឯកឧត្តម ឯករដ្ឋ បាន បញ្ជាក់ ប្រាប់ ភ្នាក់ងារ ព័ត៌មាន នៅ ក្នុង ស្រុក ឲ្យ ដឹង នៅ លើ ងាយ ថ្ងៃ ទី 21 ខែ កក្កដា នេះ ថា ក្រម មន្ត្រី ជញ្ជីង ចល័ត ក្រសួង បាន ចុះ មក ពិនិត្យ ជា លើក ទី 3 ហើយ នឹង បន្ត នៅ ថ្ងៃ ស្អែក ទី 22 ខែ កក្កដា ឆ្នាំ2022 មួយថ្ងៃទៀតជាលើកទី 4 ដោយយោងតាមប្រសាសន៍ឯកឧត្តមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនថាមានក្រុមរថយន្តនៅបន្តលួចលាក់ដឹកលើសទម្ងន់ឯកឧត្តមឯករដ្ឋបានបន្តថាជាក់ស្ដែងក្រុមការងារក្រសួងបានចុះដល់គោលដៅនៅឃុំអូរំដួលស្រុកភ្នំព្រឹកខេត្តបាត់ដំបងនិងបានធ្វើការពិនិត្យរថយន្តចំនួន22គ្រឿងដែលជារថយន្តឈ្មួញថៃចូលមកទិញពោតក្រហមនៅតាមព្រំដែនកម្ពុជាថៃប៉ុន្តែរថយន្តទាំង22គ្រឿងនោះមិនមានរថយន្តណាមួយដឹកលើសកម្រិតទម្ងន់កំណត់ដោយច្បាប់នោះឡើយនឹងមិនបានផាកវិន័យទេឯកឧត្តមឯករដ្ឋបានបញ្ជាក់ថាកាលពីថ្ងៃទី10ខែកក្កដាកន្លងទៅថ្មីៗនេះក្រុមការងារក្រសួងសាធារណការនិងដឹកជញ្ជូនបានធ្វើការផ្សព្វផ្សាយនិងបានជម្រាបជូនដល់ជនជាតិថៃដែលជាអ្នករកស៊ីឲ្យគោរពច្បាប់ដឹកជញ្ជូនរបស់កម្ពុជាហើយប្រជាជនក៏មានការយល់ដឹងស្ដីពីច្បាប់នៃការដឹកជញ្ជូនផងដែរឯកឧត្តមបានចាត់ទុកការមិនដឹកលើសទម្ងន់នៃរថយន្តរបស់ឈ្មួញថៃទាំងនោះជាការបង្ហាញឲ្យឃើញពីការភ្ញាក់រលឹកនិងការចូលរួមគោរពច្បាប់ដឹកជញ្ជូនរបស់កម្ពុជាពីសំណាក់ឈ្មួញរបស់ថៃក៏ដូចជាក្រុមសៃឡូដែលជាឈ្មួញកណ្ដាលនៅក្នុងប្រទេសកម្ពុជាឯកឧត្តមឯករដ្ឋបានគូបញ្ជាក់ថាក្នុងប្រតិបត្តិការនេះមិនបានធ្វើឲ្យប៉ះពាល់ដល់កសិផលរបស់កសិករខ្មែរយើងទេហើយក៏មិនបានបង្កការរារាំងស្ទះដល់ការប្រមូលទិញពោតក្រហមនៅតាមព្រំដែនក្នុងខេត្តបាត់ដំបងនោះឡើយព្រោះឈ្មួញថៃនៅតែបន្តចូលមកប្រមូលទិញពោតក្រហមពីកម្ពុជានៅតាមព្រំដែនក្នុងភូមិសាស្ត្រខេត្តបាត់ដំបងជាធម្មតាជាមួយគ្នានោះឯកឧត្តមឯករដ្ឋបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងក្រុមហ៊ុនដឹកជញ្ជូនទាំងអស់ទោះបីជានៅជាដែនក៏ដោយសូមគោរពច្បាប់ផ្លូវថ្នល់ជៀសវាងការដឹកលើសកម្រិតទម្ងន់កំណត់ជាហេតុធ្វើឲ្យស្នល់ឆាប់ខូចរថយន្តក៏ងាយខូចហើយអាចបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងទៀតឯកឧត្តមបានបន្តអំពាវនាវទៀតថាកុំឲ្យបុគ្គលណាក្រុមហ៊ុនណាទៅអន្តរាគមន៍ជួយដែលពាក់ព័ន្ធការដឹកលើសទម្ងន់កម្រិតកំណត់នេះព្រោះថាជាការអន្តរាគមន៍គឺខុសពីច្បាប់ស្ដីពីផ្លូវថ្នល់មួយសាស Chef 55មាន4ខ្នាតសម្រាប់ជ្រើសរើសដូចជា17ក្រាម200ក្រាម400ក្រាមនិង800ក្រាមម្សៅស៊ុប Chef 55អាចជួយឲ្យគ្រប់មុខម្ហូបរបស់លោកអ្នកមានរសជាតិឆ្ងាញ់ឆ្ងាញ់ជាប់ចិត្ត